សម្រាប់ក្បួនតម្រាឱសថបុរាណខ្មែរយើងការថែទាំសុខភាពតាមបែបធម្មជាតិការថែទាំសុខភាពតាមការប្រើប្រាស់ឱសថបុរាណគឺជាការព្យាបាលនិងការពៀទុកមុនយ៉ាងល្អអស្ចារ្យអញ្ចឹងបងប្អូនត្រូវចាំថ្នាំស្ងោថ្នាំប្រភេទត្រាំស្រាថ្នាំដុសថ្នាំសូនជាក្របថ្នាំត្រាំដាក់ដេកត្រាំតែម្ដងថ្នាំមូជក់បាទថ្នាំស្ពងទាំងអស់នេះសិតតែជាវិធីសាស្ត្រការច្រកនៃការព្យាបាលតាមរបៀបផ្សេងៗគ្នាក៏តែនៅក្នុងរូបមន្តបែបប្រពៃណីបែបបរមរានក្បួនតម្រាឱសថបុរាណក្បួនវេជ្ជសាស្ត្របុរាណនេះគឺពិតជាប្រកែកណាស់បើជាជាដាច់ហើយសម្រាប់ជំងឺគឺយើងអាចជួយបានគ្រប់ឯកទេសនៃជំងឺហើយមានន័យថាជំងឺទូទៅទាំងអស់អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនបកមកការថែទាំសុខភាពតាមបែបប្រពៃណីតាមបែបការថែទាំសុខភាពតាមបែបធម្មជាតិការប្រើប្រាស់ឱសថបុរាណក្នុងការការពារការព្យាបាលរីឯអាហារបំពន់ជារឿងបន្ទាប់បន្សំទេរឿងអាហារបំពន់គឺជារឿងមួយដែលគេហៅថាដូចជាស្បៀងឬក៏ទ្រព្យជំនួយទេមានតែត្រូវត្រង់ទេតែដែលទ្រព្យស្រួចទ្រព្យសម្រាប់ប្រយុទ្ធហ្មងគឺឱសថបុរាណបាទតែក្បួនឱសថបុរាណឬក៏ឱសថបុរាណយើងឃើញថាចាប់ដើមបាត់បង់ច្រើនដោយសារកត្តាវត្ថុធាតុដើមក៏ថយចុះដោយសារការកាប់បំផ្លាញព្រៃឈើដោយសារការដែលมันបានមើលថែដាំពូជថ្នាំយកមកទុកវាសិតតែជារឿងថ្មីប្រហែលមួយដ៏ធំតែយ៉ាងណាយើងព្យាយាមលើកកម្ពស់ហើយយើងព្យាយាមគោះកក្រើកឡើងវិញនៅក្បួនតម្រាឱសថបុរាណខ្មែរយើងហើយថ្ងៃនេះខ្ញុំជូនជាកាដូសម្រាប់រោគឈឺសន្លាក់អញ្ចឹងសម្រាប់កាយរោគឈឺសន្លាក់គឺយើងប្រើកដោថ្នោតឈ្មោលបាក់ដោកក្តាំងបាយបាត់ផ្ទិលឆ្កែស្រែងវត្តដកគុណតមាពេជ្រក្រហមប្រប្រកមើមកវ៉ាញ់ជ្រូកខ្ញីរំដេងពន្លៃរមៀតម្រេចបាទប្រហែលមុខនេះគឺសម្រាប់កាយរោគឈឺសន្លាក់ហើមសន្លាក់បាទអញ្ចឹងយើងប្រើធាតុភ្លើងច្រើនបាទអញ្ចឹងធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ធាតុឈើអញ្ចឹងសម្រាប់សន្លាក់នេះគឺយើងប្រើធាតុភ្លើងធាតុទឹកធាតុទឹកភ្លើងដីនិងធាតុខ្យល់តែធាតុភ្លើងច្រើនជាងគេបាទហើយធាតុឈើបាទអញ្ចឹងប្រហែលមុខនេះជាចំណងដៃដែលលោកអ្នកអាចធ្វើបាន